បាទគឺមិនតម្រូវពុកម៉ែបងប្អូនយើងបងប្រាក់មកកាន់លោកខ្ញុំម៉ាទេណាពុកម៉ែបងប្អូនយើងតែឲ្យយកលេខរបស់ខ្ញុំម៉ាទនេះបាទទៅផ្សងសំណាងបានតាំងពីពេលបាទពុកម៉ែបងប្អូនយើងមកយកទៅផ្សងសំណាងនៅម៉ោង 4 30នាទីថ្ងៃក៏បានបាទយកទៅផ្សងសំណាងនៅម៉ោង 6 30នាទីយប់ក៏បានដែរបាទពុកម៉ែបងប្អូនយើងខ្លះគាត់វិញនិយមនៅម៉ោង 4 30នាទីថ្ងៃអញ្ចឹងណាណាពុកម៉ែបងប្អូនយើងមួយចំនួនទៀតបាទតែគាត់លេងនៅម
ពុកម៉ែបងប្អូនយើងត្រូវច្រើនឬតិចក៏ដោយណាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទព្រោះឲ្យលេខរបស់ខ្ញុំហ្នឹងគឺបាទធ្វើដល់ឡើងមកគឺ បាទហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមជម្រាបហើយពុកម៉ែបងប្អូនយើងពេលដែលបានចូលជាសមាជិករបស់ខ្ញុំបាទគឺពុកម៉ែបងប្អូនយើងទាំងអស់គ្នានឹងទទួលបានសិទ្ធិពិសេសតែម្ដងពុកម៉ែបងប្អូនយើងបាទនៅក្នុងលេខនៅក្នុងសមាជិកគឺខ្ញុំមកផ្ដល់ជូនរាល់ថ្ងៃហើយពុកម៉ែបងប្អូនយើងបាទក៏អាចឆាតមកកាន់លោកខ្ញុំមកផ្ទាល់តែម្ដងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទពុកម៉ែបងប្អូនយើងសូមប្រុងប្រយ័ត្នមែន
បន្ទាប់មកអាបីលេខ 8 បាទបីលេខ 8របស់យើងថ្ងៃហ្នឹងបាទខ្ញុំបានកំណត់ឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមខ្ញុំបានមានការរវល់ច្រើនអញ្ចឹងណាសូមខ្ញុំតែពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះគឺថ្ងៃទី 26បាទពីលេខ 8របស់យើងថ្ងៃហ្នឹងមកខ្ញុំបានកំណត់ឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទផ្សងសំណាងនៅលេខ 666 បាទអាបីលេខ 8របស់យើងថ្ងៃហ្នឹងមកខ្ញុំបានកំណត់ឲ្យពុកម
បាទពេលនេះពុកបេរបស់យើងថ្ងៃនេះមកខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ 86 បាទពេលនេះពុកបេរបស់យើងថ្ងៃនេះខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទផ្សងសំណាងនៅលេខ 206កៅសិបប្រាំបី បាទពេលនេះពុកបេរបស់យើងថ្ងៃនេះខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទផ្សងសំណាងនៅលេខ 206 កៅសិបប្រាំបី បាទបន្តមកអាបីលេខពុកសេបាទបីលេខពុកសេរបស់យើងថ្ងៃនេះខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទផ្សងសំណាងនៅលេខ 206